ម៉ូតូធំអញ្ចឹងតិចថាពិបាកជិះអីទៅស្រួលជិះទេតែមកពិបាកតែពេលបដាពេលអាយ៉ៃហ្នឹងតើបដាម្ដងម្ដងគឺវេទនាខ្លាំងមែនតើហ្មងបើអ្នកដែលថាចង់ទិញអីហ្នឹងតើត្រៀមកម្លាំងបដាឲ្យហើយតែហ្នឹងគឺជា the only problem ដែលខ្ញុំចង់បានទោះបីពិបាកមិនក៏ពេញចិត្តក្នុងការធ្វើដែរឲ្យតែថែល្ងាចឡើងនៅឃើញគ្នាបុកល្ហុងរហូតហ្មងបើមិនទៅទិញញ៉ាំឲ្យហើយទេដល់ឲ្យយប់ឡើងដាក់លក់ទេនៅឃើញតែបុកល្ហុងនឹងឯងមិនឲ្យនឹកឃើញមិនបើបុកល្ហុងយាយមេក្រូញ៉ាំហើយទៅចង់ញ៉ាំទៀតហ្មងអ្នកដែលមួយគាត់គឺដឹងហើយដោយសារតែប្រហុកខាងគាត់គឺគាត់ធ្វើខ្លួនឯងចឹងហើយបានឆ្ងាញ់ចឹងបើខ្ញុំវិញចិត្តញ៉ាំជាងគេគឺបុកប៉ាតេ favorite របស់ខ្ញុំតែម្ដងបើថាគ្រឿងក្រៅអីគាត់មានច្រើនមែនតើហ្មងដោយសារតែមួយរបស់គាត់ក៏ច្រើនដែរអ្នកមកញ៉ាំហើយមិនដែលបាត់មុខទេដល់មកទៀតហ្មងដូចខ្ញុំជាដើមមកយប់ឡើងប្រមើលឃ្លៀរហូតហ្មងពេលអ្នកគ្នាញ៉ាំបុកល្ហុងដាក់ម្ទេសមិនដែរបើថាខ្ញុំវិញឲ្យអ្នកលក់ចាប់មកក្តាប់មកក្តាប់ប៉ុណ្ណឹងហ្មងហើយនិយាយទៅគឺបុកល្ហុងរបស់គាត់ខំតែគាត់លាយគ្រឿងចឹងឡើងឈ្ងុយតែម្ដងមានតកួនមានអីក្នុងនឹងស្រាប់ហើយច្រើនអ្នកគ្នាទិញម្ដងម្ដងគឺញ៉ាំបានគ្នាច្រើនអ្នកមែនតើរសជាតិខាងគាត់គឺរសជាតិដិតដិតលះលះហ្មងទីតាំងចេញពីវងមូលវឌ្ឍនៈមកអ្នកគ្នាមកដល់កន្លែងវឌ្ឍនៈហ្នឹងគឺនៅទល់មុខខ្លោងទ្វារវត្តហ្មងណានិយាយទៅម្ដុំហ្នឹងគឺមានគេលក់អីច្រើនមែនតើចឹងអ្នកគ្នាឃើញនៅហាងរបស់គាត់មានឈ្មោះថាបុកល្ហុងយាយមីក្រូបន្ទាប់ពីបានបុកល្ហុងហើយឥឡូវហ្នឹងខ្ញុំមកធ្វើការញ៉ាំបញ្ញាឲ្យអ្នកគ្នាមើលវិញនិយាយលេងឯងប៉ុន្តែអ្នកគ្នាអើយបុកល្ហុងគាត់គឺច្រើនមែនតើហើយបើកមកឡើងឈ្ងុយថែមជាមួយនឹងស្បែកជ្រូកបំពងនេះមកអូយអែមស្រែមថាលាយជាមួយនឹងនំបញ្ចុកក៏បុកល្ហុងនឹងអត់សាបដែរនៅតែរសជាតិដិតដដែលអ្នកមួយគាត់គឺដឹងហើយញ៉ាំហើយនឹងចង់ញ៉ាំទៀតតែម្ដងពេលទៅទិញហ្នឹងបើអ្នកគ្នាទៅសាខាទី1មុខវឌ្ឍនៈគឺអត់មានកន្លែងអង្គុយទេហាងគាត់ហ្នឹងគឺលក់ឲ្យយើងខ្ចប់យកទៅញ៉ាំនៅផ្ទះចឹងណាប៉ុន្តែបើអ្នកគ្នាទៅសាខាទី2របស់គាត់នៅផ្លូវទៅនៅក្រៅនិទេពចាស់ផ្លូវចូលសាលា IQ បើមានកន្លែងអង្គុយញ៉ាំអីហើយសាឡនយាយមេក្រូនៅផ្សារក្រោមឥឡូវក៏គាត់ដូរមកផ្លូវលុកទៅនៅនឹងដែរអ្នកគ្នាចឹងមកទិញបុកល្ហុងក៏អាចចូលសាឡនរបស់គាត់បានដែរ។